បានឃើញលោកនេះ Hello បងប្អូនទាំងអស់គ្នាត្រឡប់មកវិញថ្ងៃបងប្អូនចូលឆ្នាំមួយថ្ងៃនេះបានទៅណាខ្លះតោះមានបានទៅបាញ់ទឹកបាញ់អីនឹងគេអត់បងប្អូនដើរលេងអស់កម្លាំងច្រើនហ្នឹងមែនអត់បន់ចូលឆ្នាំខ្មែរយើងនេះបងបងបានទៅលេងណាខ្លះខមមិនប្រាប់អឺអ្នកលក់ទិញមកបងបង Hello Hello តើបងបងសម្រាប់បងបងអ្នកដើរបានថ្ងៃនេះចូលមកកំងជាមួយទឹកត្រចៀកកាមយើងទាំងអស់គ្នាណាបងបងដើម្បីបើកម្លាំងយើងឡើងវិញណាព្រោះដើរលេងហត់អស់កម្លាំងក្តៅទៀតអញ្ចឹងបងបងថ្ងៃនេះអឺយើងឆ្លៀតមកធ្វើជាមួយនឹង promotion ជូនដល់បងបងដែលគាត់ដើរលេងហត់អស់កម្លាំងអញ្ចឹងអាចធ្វើការកំងជាមួយទឹកត្រចៀកកាមយើងក្នុងថ្ងៃនេះបានអញ្ចឹងបងបងចូលឆ្នាំនេះបានទៅដើរលេងដល់ណាខ្លះជួយ comment ប្រាប់អ្នកលក់ផងអ្នកលក់អត់បានដើរទៅណាសោះនៅតែផ្ទះមើលតែទូរស័ព្ទអូតែ Facebook ឃើញគេបាញ់ទឹកពេញហ្នឹងបងបងបានបាញ់ទឹកបាញ់អីដូចគេអត់តោះ Hello Hello បងប្អូនទាំងអស់គ្នាថ្ងៃនេះមកដាក់ promotion ជាមួយនឹងឈុតទឹកត្រចៀកកាមបងបងអញ្ចឹងសម្រាប់បងបងដែលគាត់អឺដើរលេងហត់អស់កម្លាំងអ្នកខ្លះក៏ដើរលេងហើយឈឺដែរអញ្ចឹងអាចកំងជាមួយទឹកត្រចៀកកាមបានក្នុងថ្ងៃនេះណាបងប្អូនទាំងអស់គ្នាយើងដាក់ promotion ពិសេសជូនទាំងអស់គ្នាតែម្ដងអញ្ចឹងបងបងដើរលេងហត់ហើយអញ្ចឹងថ្ងៃនេះតណេមកអង្គុយស្ដាប់អ្នកលក់និយាយតិចណាបងប្អូនទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំនឹងនិយាយពីអត្ថប្រយោជន៍នៃការទទួលទានទឹកត្រចៀកកាមហើយក៏ដូចជាសម្រាប់បងប្អូនដែលគាត់អត់គួរទទួលទានជាមួយនឹងទឹកត្រចៀកកាមបងបងតោះអញ្ចឹងអឺយើងអត់មានពេលវេលាច្រើនទេសម្រាប់ជួបគ្នានៅក្នុងការ live អញ្ចឹងបងបងចូលមកកុំភ្លេចជួយធ្វើការ share ទាំងអស់គ្នាណាដឹងតែថ្ងៃនេះខ្ញុំដាក់អ្វីដែលពិសេសជូនបងបងដាក់ promotion ពិសេសជូនបងតែម្ដងចាំខ្ញុំបើកសលេងកើត លឺលឺតា លឺតែមក លឺលឺលឺ ស្ដាប់តិចណាតោះចឹងបងបងដែលគាត់ចូលមកកុំភ្លេចជួយធ្វើការ share ដើម្បីបាន promotion ទាំងអស់គ្នាណាបងបងដំបូងថាឈប់ដាក់ promotion ជូនអតិថិជននៅតែដោយសារតែអឺនឹកគិតដល់អតិថិជនទាំងអស់គ្នាថាគាត់មកពីដើរលេងប្រហែលជាហត់អស់កម្លាំងអីចឹងចង់ឲ្យទឹកត្រចៀកកម្មរបស់ពួកគាត់អឺការកំងរបស់ពួកគាត់ទៅបានជាមួយទឹកត្រចៀកកម្មច្រើនដល់តែទទួលបានជាមួយនឹងតម្លៃធូរថ្លៃចា៎ចំណាយលុយតិចតែបានទឹកត្រចៀកកម្មទៅវិញច្រើនដល់សម្រាប់យកទៅញ៉ាំដើម្បីបើកម្លាំងវិញព្រោះខំដើរលេងហត់ណាចឹងអ្នកលក់គិតដល់អតិថិជនខ្លាំងឯណាចឹងបងបងចូលមកកុំភ្លេចជួយធ្វើការ share ទាំងអស់គ្នាណាបងបងតោះចឹងមុននឹងយើងចូលទៅដល់ជាមួយនឹង promotion ខ្ញុំសូមមករៀបរាប់ជាមួយនឹងអត្ថប្រយោជន៍នៃការទទួលទានជាមួយនឹងទឹកត្រចៀកកម្មតិចណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់អឺទទួលទានជាមួយនឹងទឹករៀងរាល់ថ្ងៃគឺមានអត្ថប្រយោជន៍ច្រើនខ្លាំងជួយទៅលើសុខភាពរបស់ពួកគាត់ទាំងអស់គ្នាពេលដែលបងបងញ៉ាំជារៀងរាល់ថ្ងៃមួយថ្ងៃធំតែម្ដបនេះឬក៏ម្ដបចំណុះ100 ml នេះណាវាជួយទៅពង្រឹងទៅលើប្រព័ន្ធភាពស៊ាំរបស់បងបងឲ្យរឹងមាំជាងមុំអត់ឲ្យរឹងមាំជាងមុនអត់ងាយឆ្លងជាមួយនឹងជំងឺហើយបើសិនជាបងមានជំងឺនៅក្នុងខ្លួនក៏ជួយឲ្យបងឆាប់ជាសះស្បើយផងដែរចាហើយក៏ជួយទៅលើប្រព័ន្ធរំលែងអាហាររបស់បងបងជួយទៅលើសួតនិងបេះដូងឲ្យមានសុខភាពល្អជាងមុនជួយរក្សាទៅលើសម្ពាធឈាមជួយរក្សាទៅលើជួយរក្សាសម្ពាធឈាមរបស់បងបងជំនួយទៅលើការចងចាំបង្កើនកម្លាំងរបស់បងបងឲ្យរឹងមាំថែមទៀតផងអាហ្នឹងឯងដែលខ្ញុំលើកយកមកនិយាយថាបងបងដែលលេងច្រើនហត់អស់កម្លាំងហ្នឹងបងបងអាចញ៉ាំជាមួយទឹកត្រចៀកកែមនេះបានវាបំពេញកម្លាំងយើងបានលឿនខ្លាំងចាបានជាបានលឿនជាងការដែលបងបងទទួលទានអាហារញ៉ាំបាយញ៉ាំអីជាប្រចាំថ្ងៃពេលដែលបងកំពុងតែអស់កម្លាំងបងបងដើរលេងច្រើនហត់ប្រហែលថ្ងៃអញ្ចឹងបងបងញ៉ាំអឺមកវិញប៉ុន្តែវាអត់ទាន់មានអារម្មណ៍ថាមានកម្លាំងឡើងវិញអញ្ចឹងបងបងអាចធ្វើការកំងជាមួយទឹកត្រចៀកកាមបាន ពេលដែលបងបងញ៉ាំទៅណាត្រឹមតែកន្លះម៉ោងអីមានអារម្មណ៍ថាខ្លួនឯងហ្នឹងគឺរៀងមានកម្លាំងនិយាយទៅគឺយើងប្លែកពីក្នុងខ្លួនយើងតែម្ដងពេលដែលបងបងញ៉ាំទៅនឹងដឹងថាពេលដែលអត់ទាន់ញ៉ាំជាមួយនឹងពេលដែលញ៉ាំជាមួយទឹកត្រចៀកកម្មហើយយើងមានអារម្មណ៍ថាវាខុសគ្នាតែម្ដងចាអញ្ចឹងសម្រាប់បងបងដែលគាត់ហត់អស់កម្លាំងច្រើនបងបងដែលធ្វើការងារច្រើនពីព្រឹកតល្ងាចតយប់គេងអត់សូវបានអីហ្នឹងណាគាត់អត់សូវមានកម្លាំងទេហើយគាត់ក៏រៀង stress ផងដែរអញ្ចឹងគាត់អាចទទួលទានមួយទឹកត្រចៀកកម្មជារៀងរាល់ថ្ងៃទៅគឺវាជួយទៅបំពេញកម្លាំងរបស់បងបងបានលឿនមែនតើហើយក៏ជួយជំនួយទៅលើការគេងរបស់បងបងសម្រាប់បងបងដែលគាត់គេងអត់សូវលក់ស្រួលគាត់ញ៉ាំទឹកត្រចៀកកម្មគឺជួយការគេងរបស់ពួកគាត់ឲ្យគេងលក់ស្កប់ស្កល់ផងដែរហើយក៏ជួយកាត់បន្ថយភាពតានតឹងរបស់ពួកគាត់ផងដែរចា៎ហើយអឺមួយទៀតអឺមិនត្រឹមតែជួយទៅលើសុខភាពរបស់យើងទូទៅតែនោះគឺជួយទៅលើស្ត្រីដែលកំពុងពពោះផងដែរបងប្អូនទាំងអស់គ្នាសម្រាប់ស្ត្រីដែលកំពុងតែពពោះគឺពេលដែលគាត់ញ៉ាំជាមួយនឹងទឹកត្រចៀកកម្មទៅជួយកាត់បន្ថយទៅលើអាការៈចាញ់កូនរបស់ពួកគាត់ជួយកាត់បន្ថយភាពស្លេកស្លាំងលហិតលហែងនិងជួយបំប៉នកម្លាំងរបស់ពួកគាត់បានអឺលឿនថែមទៀតផងបងប្អូនទាំងអស់គ្នាព្រោះពេលភាគច្រើនស្ត្រីដែលកំពុងពពោះហើយគាត់ញ៉ាំគាត់តែងតែមានអាការៈចាញ់កូនធ្វើឲ្យគាត់ញ៉ាំអត់សូវបាននេះអញ្ចឹងគាត់តែងតែរៀងមានអារម្មណ៍ថាអស់កម្លាំងល្វើយលហិតលហាយអញ្ចឹងណាបងបងចាអញ្ចឹងគាត់អាចទទួលទានមួយទឹកត្រចៀកកម្មជារៀងរាល់ថ្ងៃគឺជួយគាត់បានច្រើនខ្លាំងហើយមិនត្រឹមតែជួយទៅលើម៉ាមីដែលកំពុងពពោះទេសម្រាប់ baby ដែលនៅក្នុងផ្ទៃរបស់ពួកគាត់ហ្នឹងណាក៏ជំនួយទៅលើការលូតលាស់របស់ពួកគាត់បានយ៉ាងល្អផងដែរចាអញ្ចឹងសម្រាប់បងបងដែលគាត់កំពុងតែមាន baby យើងណែនាំឲ្យគាត់ញ៉ាំជាមួយនឹងទឹកត្រចៀកកម្មជារៀងរាល់ថ្ងៃគឺមានអត្ថប្រយោជន៍ច្រើនទៅលើសុខភាពរបស់ពួកគាត់តែម្ដងចាហើយមួយទៀតចំណុចពិសេសគឺនៅក្នុងទឹកត្រចៀកកម្មរបស់យើងណាបងបងមានអ្នកខ្លះក៏អត់ទាន់បានដឹងទេនៅក្នុងទឹកត្រចៀកកម្មគឺមានផ្ទុកទៅដោយ collagen ណាបងបងទាំងអស់គ្នា collagen ដែលមាននៅក្នុងទឹកត្រចៀកកម្មគឺជា collagen សុទ្ធធម្មជាតិតែម្ដងបានមកពីធម្មជាតិទេអញ្ចឹងពេលដែលបងបងទទួលទានទៅតួនាទីរបស់ collagen គឺវាចូលទៅជួយពង្រឹងទៅលើថែរក្សាស្បែករបស់ពួកយើងហ្នឹងឲ្យភ្លឺស្រស់ថ្លាចេញពីខាងក្នុងហើយក៏ជួយថែរក្សាសម្រស់របស់បងបងឲ្យក្មេងជាងវ័យផងដែរអត់ឲ្យយើងនឹងចាស់ទៅតាមអាយុទេចាបងបងញ៉ាំកាន់តែយូរគឺយើងកាន់តែស្អាតស្អាតបែបយូរអង្វែងតែម្ដងហើយមិនត្រឹមតែបានតែភាពស្រស់ស្អាតទេគឺបានទាំងសុខភាពល្អថែមទៀតផងចាអញ្ចឹងសម្រាប់បងបងដែលគាត់និយមញ៉ាំជាមួយនឹង collagen បងអាចផ្លាស់ប្ដូរមកញ៉ាំជាមួយនឹងទឹកត្រចៀកកម្មបានដោយសារតែនៅក្នុងទឹកត្រចៀកកម្មគឺមានផ្ទុកទៅដោយ collagen ហើយក៏វាជំនួយទៅលើសុខភាពរបស់បងបងបានច្រើនខ្លាំងចាហើយចំណុចដែលខ្ញុំលើកយកមកនិយាយថាអត្ថប្រយោជន៍ដែលបងទទួលទានពីទឹកត្រចៀកកម្មទាំងអស់ហ្នឹងគឺខ្ញុំគ្រាន់តែលើកយកមកចំណុចអឺសំខាន់សំខាន់យកមករៀបរាប់ជំរាបជូនបងប្អូនទាំងអស់គ្នាតែជាក់ស្ដែងទៅគឺវាមានអត្ថប្រយោជន៍ច្រើនជាងអ្វីដែលខ្ញុំបានរៀបរាប់ជូនបងបងទាំងអស់គ្នាទៀតអានេះខ្ញុំគ្រាន់តែលើកយកចំណុចសំខាន់សំខាន់ពិសេសពិសេសយកមកឲ្យបងបងបានដឹងឯងចាអញ្ចឹងសម្រាប់បងបងដែលគាត់ទទួលទានជាមួយនឹងទឹកត្រចៀកកម្មជារៀងរាល់ថ្ងៃគឺពិតជាមានអត្ថប្រយោជន៍ជួយទៅលើសុខភាពរបស់ពួកគាត់បានច្រើនខ្លាំងចាហើយក៏ជួយទៅលើការថែរក្សាសម្រស់របស់ពួកគាត់ផងដែរហើយទឹកត្រចៀកកម្មមិនត្រឹមតែញ៉ាំបានតែទឹកត្រចៀកកម្មសុទ្ធចឹងទេសម្រាប់បងប្អូនដែលគាត់អ្នកខ្លះមានអ្នកខ្លះគាត់អត់សូវចេះញ៉ាំជាមួយទឹកត្រចៀកកម្មចឹងគាត់អាចយកមកធ្វើជាផ្អែមផ្លែឈើបានបងបងអាចដាក់ផ្លែឈើហើយយើងចាក់ទឹកត្រចៀកកម្មនឹងចូលទៅលាយជាមួយនឹងទឹកដោះគោតិចអាចញ៉ាំជាប្រភេទទឹកផ្លែឈើញ៉ាំជាផ្អែមផ្លែឈើចឹងក៏បានដែរក៏វាមានអត្ថប្រយោជន៍ជំនួយទៅលើសុខភាពរបស់បងបងផងដែរហើយបងបងញ៉ាំទៅឆ្ងាញ់ទៀតផងចាតោះអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើ promotion ជូនបងបង promotion ពិសេសខ្លាំងណាស់បងបងទាំងអស់គ្នាអញ្ចឹងក្នុងថ្ងៃនេះដែលបងបងធ្វើការកម្មង់ជាមួយនឹងដបដែលខ្ញុំបង្ហាញជូនបងបងនេះគឺមានចំណោះ75 ml ប្រភេទសាច់ល្មមណាបងបងអញ្ចឹងសម្រាប់បងបងដែលកម្មង់ចំនួន5 10ថ្ងៃនេះខ្ញុំលក់ជូនបងបងក្នុងការ live តម្លៃលក់ជូនបងបងតែក្នុងការ live ទេណាបងបងតែតម្រូវឲ្យបងបង share មួយសិនចាអញ្ចឹងសម្រាប់បងបងដែលធ្វើការកម្មង់ជាមួយនឹង10 75 ml ប្រភេទសាច់ល្មមក្នុងថ្ងៃនេះលក់ជូនបងបង5 10តម្លៃត្រឹមតែ20ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងសម្រាប់បងបងដែលគាត់ធ្វើការកម្មង់នៅក្នុងការ live បងបងអាចតម្លាក់តម្លៃ20ដុល្លារបានណាបងណាឈុតនេះគឺឈុត20ដុល្លារមានចំនួន5ដបចាលក់ជូនបងបងតែនៅក្នុងការ live ទេតម្លៃត្រឹមតែ20ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងសម្រាប់បងបងដែលគាត់អត់ទាន់បានសាកជាមួយទឹកត្រចៀកកម្មខាងយើងបងបងអាចធ្វើការកម្មង់នៅក្នុង promotion នេះបានណាបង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 ចំណាយលុយតិចប៉ុន្តែបងបងទទួលបាន ទឹកត្រចៀកកម្មរហូតដល់ទៅ5ដបណាបងប្អូនទាំងអស់គ្នាចាអញ្ចឹង5ដបតម្លៃត្រឹមតែ20ដុល្លារទេបងបងដែលគាត់ពេញចង់កំងជាមួយនឹងឈុត5ដល់20ដុល្លារបង comment តែតម្លៃ20ដុល្លារមកបែរនេះខាងយើងនឹងមានក្រុមការងារ chat តាក់ទងទៅបងដើម្បីឲ្យបងបងតម្លាក់លេខទូរស័ព្ទនិងទីតាំងចូលទៅក្នុង chat តែម្ដងចាតោះអញ្ចឹងសម្រាប់បងបងដែលគាត់ចង់កំងជាមួយនឹងឈុតនេះ5 10ត្រឹមតែ20ដុល្លារទេបងបងចា5 10 20ដុល្លារ10ចំណុះ75 ml ប្រភេទសាច់ល្មមណាបងបងអញ្ចឹងសម្រាប់បងបងដែលបើសិនជាបងបងដែលគាត់អត់ចង់បានជាមួយនឹង10 75 ml ទេគាត់ញ៉ាំរៀងច្រើនចិត្តចិត្តញ៉ាំច្រើនច្រើនញ៉ាំប៉ុណ្ណេះគាត់អត់ឆ្អែតអញ្ចឹងគាត់អាចធ្វើការកំងជាមួយនឹងឈុត100 ml នេះបានដូចគ្នាបងបងចាថ្ងៃហ្នឹងយើងក៏ធ្វើ promotion ជាមួយនឹង10 100 ml ផងដែរអញ្ចឹងសម្រាប់បងបងដែលគាត់ធ្វើការកំងចំណោះ100 ml នេះចា10 100 ml ប្រភេទសាច់ល្មមថ្ងៃនេះបងបងកំងនៅក្នុងការ live ចំនួន5ដបខ្ញុំលក់ជូនបងបងតម្លៃត្រឹមតែតែកុំភ្លេចជួយ share ណាបងបងនេះតម្លៃត្រឹមតែ5ដបលក់ជូនបងបង25ដុល្លារតែប៉ុណ្ណោះចាបងបងស្ដាប់អត់ច្រឡំទេ promotion ជូនបងបងតែនៅក្នុងការ live ឯងចឹងសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងចំណោះ100 ml បងបងអាចធ្វើការកំងបាន5ដល់25ដុល្លារបងបងអាចដាក់តែឈុត25ដុល្លារមកបែរនេះខាងយើងនឹងតាក់ទងទៅបងដើម្បីឲ្យបងបងតម្លាក់លេខទូរស័ព្ទនិងទីតាំងនៅក្នុង chat តែម្ដងចាអញ្ចឹងចំពោះ10 100 ml 5 10 25ដុល្លារចំណោះ75 ml នេះ5 10លក់ជូនបងបងត្រឹមតែ20ដុល្លារចាតោះចឹងសម្រាប់បងបងដែលគាត់ពេញចិត្តឈុត20ដុល្លារឬក៏ឈុត25ដុល្លារបងបងអាចដាក់តែតម្លៃមកបានហើយបងចាដាក់ឈុត25ឬក៏ឈុត20ដុល្លារខាងយើងនឹងតាក់តងធ្វើបងបងវិញភ្លាមភ្លាមតែម្ដងចាអញ្ចឹងអឺសម្រាប់បងបងដែលគាត់ចូលមកក្រោយកុំ share ទាំងអស់គ្នាណាបងបងទាំងអស់គ្នាអ promotion យើងលក់ជូនបងបងតែនៅក្នុងការ live ហើយសម្រាប់តែបងបងដែលគាត់បាន share ជាមួយនឹងការ live របស់ខ្ញុំចាអញ្ចឹងអឺតម្លៃយើងមានពីរឈុតនេះបងនេះមានពីរឈុតនេះហើយមិនមែនមានតែ promotion ប៉ុណ្ណឹងហើយយើងនៅមានច្រើនជាងហ្នឹងទៀតប៉ុន្តែសូមប្រាប់បងត្រឹមតែពីរនេះសិនចាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានបងអាចដាក់កំងអាហារឈុត20ដុល្លារសម្រាប់ចំណោះ75 ml 5 10 20ដុល្លារចំណោះ100 ml 5 10 25ដុល្លារចាលក់ជូនបងបងតែនៅក្នុងការ live សម្រាប់បងបងដែលគាត់ធ្វើការ share ជាមួយនឹង live នេះចាតោះអញ្ចឹងចូលទៅឈុតមួយទៀតសម្រាប់បងបងដែលគាត់ធ្វើការកំងគាត់អត់ចង់បានចំនួន5ដបទេគាត់ចង់បានច្រើនជាងនឹងចង់កំងម្ដងញ៉ាំឲ្យបានយូរថ្ងៃតែម្ដង share កំងច្រើនដងចាអញ្ចឹងបងបងក៏អាចធ្វើការកំងជាមួយនឹងឈុត10 75 ml ប្រភេទសាច់ល្មមនេះបានផងដែរបងបងធ្វើនៅក្នុង live ក្នុងថ្ងៃនេះខ្ញុំបងបងកំងចំនួន10 10យើងនឹងមានការថែមជូនបងបងពី10ភ្លាមភ្លាមតែម្ដងចាអញ្ចឹងបានន័យថាបងបងកំង10 10បងបងទទួលបានរហូតដល់ទៅចំនួន12ដបចាហើយយើងលក់ជូនបងបងតែនៅក្នុងការ live ណាបងបងទាំងអស់គ្នាលក់ជូនបងបងតម្លៃត្រឹមតែ46ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងបងបងចំណាយត្រឹមតែ46ដុល្លារបងបងទទួលបានទឹកត្រចៀកកាំចំណោះ75 ml នេះរហូតដល់ទៅ12ដបណាបងបងទាំងអស់គ្នាចាអញ្ចឹងសម្រាប់បងបងដែលគាត់ចូលមកក្នុងថ្ងៃនេះគឺពិសេសខ្លាំងណាស់បងបងមានតែនៅក្នុងការ live ទេបងទាំងអស់គ្នាចាអ12 10ចំនួនតម្លៃលក់ជូនបងបងត្រឹមតែ46ដុល្លារណាបងបងទទួលបានរហូតដល់ទៅ12ដបចាអឺមិនយើងអឺតម្លៃនេះគឺសម្រាប់បងបងកំងចំនួន10ដបប៉ុន្តែដោយសារតែបងបងកំងនៅក្នុងការ live យើងមានការថែមជូនបងបងពី10ភ្លាមភ្លាមអញ្ចឹងសរុបបងបានរហូតដល់ទៅ12ដបណាបានន័យថា10 10ថែម2 10តម្លៃត្រឹមតែ46ដុល្លារចាអញ្ចឹងបើសិនជាបងបងគាត់ចង់បានបងបងអាចដាក់ឈុត46ដុល្លារបានណាបងបងទាំងអស់គ្នា comment ថាឈុត46ដុល្លារចាបងបងចង់បានឈុត20ដុល្លារ comment ឈុត20ដុល្លារបងបងចង់បានឈុត25 comment comment ឈុត25បងបងចង់បានឈុត46ដុល្លារ comment ឈុត46ដុល្លារចាប៉ុន្តែអឺបើសិនជាបងបងគិតថា12 10នឹងនៅតិចពេកអញ្ចឹងយើងក៏មាន promotion មួយទៀតច្រើន10ជាងនេះទៀតចាអញ្ចឹងបងបងអាចធ្វើការកំងបានជាមួយនឹងឈុតអឺបងបងធ្វើការកំងក្នុងការ live យើងលក់អឺកំងដល់ចំនួន10យើងនឹងមានការថែមជូនបងបង3 10ភ្លាមភ្លាមអញ្ចឹងអឺបងកំង13ថែម3សរុបបានរហូតដល់ទៅ16 10ចាហើយបងបងចំណាយត្រឹមតែ60ដុល្លារតែប៉ុណ្ណោះតែបងអត់លោតរូបបងអត់ដាក់រូបទេតោះ អញ្ចឹងបងបងដែលគាត់ធ្វើការកំងនៅក្នុងការ live 13 10យើងមានការថែមជូនចំនួន3 10បានរហូតដល់ទៅ16 10តម្លៃលក់ជូនបងបងតែនៅក្នុងការ live សម្រាប់អ្នកដែលគាត់ធ្វើការ share វីដេអូនេះត្រឹមតែ60ដុល្លារតែប៉ុណ្ណោះចាតោះអញ្ចឹងនៅចាំអីទៀតបងបងតម្លៃនេះគឺពិសេសមានតែនៅក្នុងការ live ទេណាបងបងទាំងអស់គ្នាចាអញ្ចឹងខ្ញុំសូមរៀបរាប់ជាមួយនឹង promotion ម្ដងទៀតសម្រាប់បងបងដែលគាត់ចូលមកក្រោយគាត់តែមកតន់ចាអញ្ចឹង promotion យើងមានជាមួយនឹង10.75 ml ប្រភេទសាច់ល្មមបងបងកំងនៅក្នុងការ live 5 10តម្លៃ20ដុល្លារចាបងបងធ្វើការកំងនៅក្នុង live 5 10តម្លៃត្រឹមតែ20ដុល្លារហើយបើសិនជាបងបងចង់បានជាមួយនឹង10ធំជាងនេះប្រភេទ10 100 ml ណាបងបងចាអញ្ចឹងបងបងធ្វើការកំងនៅក្នុងការ live ចំនួន5 10ចំណោះ100 ml នេះយើងលក់ជូនបងបងត្រឹមតែ25ដុល្លារតែប៉ុណ្ណោះចាអញ្ចឹង5 10 25ដុល្លារសម្រាប់បងបងដែលគាត់អឺពេញចិត្តជាមួយនឹងឈុត20ដុល្លារជាមួយនឹង10ទូចនេះណាបងបងចាឈុត25គឺ10ធំនេះចាអញ្ចឹងបងបងអាច comment ជាឈុតមកឈុត20ដុល្លារឬក៏25ហើយឈុតមួយទៀតបើសិនជាបងបងចង់កំងជាមួយនឹងឈុតអឺច្រើនជាងហ្នឹងបងបងធ្វើការកំងចំនួន10 10យើងមានការថែមជូនបងបង2 10ភ្លាមភ្លាមចាកំង10 10ថែមជូន2 10បានសរុបរហូតដល់ទៅ12 10ប្រភេទ10.75 ml ប្រភេទសាច់ល្មមនេះហាបងបងចាអញ្ចឹងបងបងកំង10 10មានការថែមជូន2 10ទទួលបានរហូតដល់ទៅ12 10តម្លៃលក់ជូនបងបងតែនៅក្នុងការ live សម្រាប់អ្នកដែលគាត់ធ្វើការ share វីដេអូនេះណាបងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតសម្រាប់បងបងដែលធ្វើការ share វីដេអូនេះអតម្លៃលក់ជូនបងបងត្រឹមតែ46ដុល្លារតែប៉ុណ្ណោះចាតោះអញ្ចឹងសម្រាប់ពេញចិត្តឈុតមួយនេះ comment ឈុតហ្នឹងហើយបើសិនជាបងបងខ្លះក៏គាត់ថា12 10នៅតិចអូនបងចង់បានច្រើនជាងនឹងទៀតយើងក៏មាន promotion ច្រើនជាងនឹងជូនបងបងដែរអញ្ចឹងបងបងធ្វើការកំងចំនួន13ដងក្នុងថ្ងៃនេះខ្ញុំនឹងមានការថែមជូនបងបង3ដបដូចគ្នាអញ្ចឹងសរុបបានរហូតដល់ទៅ16ដបចំណោះ75 ml ប្រភេទសាច់ល្មមយើងលក់ជូនបងបងនៅក្នុងការ live តម្លៃត្រឹមតែ60ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងបងបងពេញចិត្តឈុត20ដុល្លារឬក៏ឈុត25ឈុត46ឬក៏ឈុត60បងបងអាច comment ជាឈុតតម្លៃនឹងមកតែម្ដងយើងនឹងមានក្រុមការងារតាក់ទងទៅបងតាម chat ដើម្បីឲ្យបងបងតម្លាក់លេខទូរស័ព្ទនិង comment នៅក្នុង chat តែម្ដងណាចាតោះអញ្ចឹងសម្រាប់បងបងដែលគាត់ចូលមកកុំភ្លេចជួយធ្វើការ share ដើម្បីបានជាមួយនឹងឈុត promotion ទាំងអស់គ្នាណាបងបងហើយខ្ញុំបញ្ជាក់តិចទេឈប់ promotion នៅក្នុងថ្ងៃនេះយើងថែមជូនបងបងហើយដាក់ទឹកជាមួយនឹងតម្លៃបញ្ចុះតម្លៃជូនទៀតបងបងចាបានន័យថាតម្លៃ5ដប20ដុល្លារហ្នឹងតម្លៃពិសេសហើយបើសិនជាបងបងកំងអឺ10 10ថែម2ដបហ្នឹងយើងថែមជូនបងបង2ដបហើយតម្លៃក៏យើង discount ជូនបងបងដែរ46ដុល្លារហ្នឹងគឺតម្លៃដែល discount ហើយបងបងទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះសម្រាប់បងប្អូនដែលគាត់ធ្វើការកំងនៅក្នុង live គឺបងចំណេញរហូតដល់ទៅ2តង់បានបានជាមួយនឹងការ discount ទៅលើតម្លៃហើយបានជាមួយនឹងការថែមជូនទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់អឺអឺគាត់ចូលចិត្តញ៉ាំជាមួយទឹកតិចកម្មអាចធ្វើការកំងនៅក្នុងការ live នេះដើម្បីយកទៅទុកឲ្យហើយចាព្រោះមានតែនៅក្នុងការ live នេះទេអញ្ចឹងបងប្អូនដែលកំងអត់តាន់អឺឱកាសក្រោយទៀតអត់ដឹងថាមាន promotion នឹងទៀតអត់ទេណាបងបងចាអញ្ចឹងអាចធ្វើការកំងនៅក្នុងការ live នេះហើយបងបងពេញចិត្តជាមួយនឹងឈុតមួយបងអាចដាក់ comment តែឈុតនឹងមកបែរនេះចាឈុតតម្លៃ20ដុល្លារឈុតអឺតម្លៃ25ឈុត46ឬក៏ឈុត60បងពេញចិត្តឈុតណាដាក់ comment ឈុតនឹងមកចាតោះហើយខ្ញុំចង់បញ្ជាក់មួយទៀតតកតងនឹងអឺគុណភាពជាមួយនឹងអឺការចំអិនរបស់យើងណាបងប្អូនទាំងអស់គ្នាការចំអិនរបស់យើងគឺយើងផ្ដោតខ្ពស់មែនតើទៅលើសំខាន់ជាងគេគឺទៅលើអនាម័យពេលដែលយើងចំអិនគឺយើងបិទកម្របចិត្តបែបនេះតែម្ដងចាអញ្ចឹងវាអត់ធ្វើឲ្យមានមេរោគណាឆ្លងចូលទឹកត្រចៀកកម្មបានទេអញ្ចឹងទីដល់ទំនុកចិត្តហើយអ្វីដែលពិសេសជាងគេនោះគឺយើងផ្ដោតទៅលើគុណភាពស្តង់ដារចាបរិមាណនៅក្នុងបរិមាណសម្បត្តិកម្មនៅក្នុងដបនេះមួយគឺវាចូលទៅបំពេញតម្រូវការរបស់រាងកាយមនុស្សយើងដែលត្រូវការស្រូបយកសារធាតុចិញ្ចឹមជាប្រចាំថ្ងៃបានន័យថាយើងដាក់បរិមាណទៅតាមស្តង់ដារតែម្ដងអញ្ចឹងហើយដែលធ្វើឲ្យទឹកត្រចៀកកម្មប្រភេទសាច់ល្មមរបស់យើងហ្នឹងក៏វាមានសភាពរាងខាប់ដែរចាអឺទឹកត្រចៀកកម្មខាងយើងខ្ញុំតានីជូនមកបងនេះប្រភេទសាច់ល្មមសម្រាប់អ្នកដែលគាត់អឺអត់សូវចេះញ៉ាំជាមួយនឹងទឹកត្រចៀកកម្មគាត់សាច់ថាសាច់ល្មមខាងយើងនឹងគឺខាប់ព្រោះគាត់អត់ធ្លាប់ជួបជាមួយនឹងប្រភេទសាច់ខាប់ចឹងឯងអញ្ចឹងគាត់ធ្លាប់តែកំងខាងគេសាច់ខាប់ហើយក៏អត់អឺអត់បានខាប់ប៉ុណ្ណេះចឹងណា ពេលដែលបងបងកំងជាមួយនឹងទឹកតិចកម្មហាងតិចកម្មគ្មានយើងទៅគឺយើងធានាជូនកម្រិតភាពខាប់របស់យើងគឺខាប់អឺយើងអាចនិយាយបានថាអឺយើងខាប់ជាងគេតែបងបងព្រោះសាច់ល្មមយើងយើងព្រោះដោយសារតែយើងដាក់ទៅតាមកម្រិតស្តង់ដារអញ្ចឹងកម្រិតស្តង់ដារអឺនៃទឹកតិចកម្មជាមួយនឹងប្រភេទ75 ml នេះគឺកម្រិតជាតិខាប់វាគឺខាប់ខាប់ខ្លាំងអញ្ចឹងសម្រាប់បើសិនជាបងបងធ្វើការកំងជាមួយនឹងប្រភេទសាច់ខាប់វិញណាគឺពេលដែលបងចាក់មកអញ្ចេះគឺចាក់អត់ចេញតែម្ដងចាអាហ្នឹងជាមួយនឹងទឹកតិចកម្មខាងហាងតិចកម្មទ្វាយើងនេះអញ្ចឹងសម្រាប់បងបងដែលគាត់អឺចង់កំងជាមួយនឹងទឹកតិចកម្មបងបងអាចធ្វើការកំងជាមួយនឹងហាងតិចកម្មទ្វាយើងបានគឺយើងធានាជូនបងបងតែម្ដងកម្រិតបរិមាណសម្បុកតិចកម្មនៅក្នុងដបមួយមួយគឺយើងធ្វើទៅតាមស្តង់ដារតែម្ដងចាមានបរិមាណស្តង់ដារត្រឹមត្រូវហើយការចំអិនផ្ដោតទៅលើអនាម័យខ្ពស់តែម្ដងចាអញ្ចឹងបងបងអាចទទួលទានដោយទំនុកចិត្តបងយកទៅញ៉ាំជាមួយបានជាមួយនឹងការចំអិនទៅតាមស្តង់ដារវាអត់ធ្វើឲ្យបងប៉ះពាល់ទៅដល់សុខភាពហើយក៏ធ្វើឲ្យជំនួយទៅលើសុខភាពរបស់បងបងថែមទៀតផងទឹកតិចកម្មធ្វើឲ្យតែល្អពិតមែនប៉ុន្តែមានបងបងខ្លះគាត់គិតថាគាត់ញ៉ាំមួយថ្ងៃឲ្យបានច្រើនដបទៅគឺកាន់តែជួយទៅលើសុខភាពគាត់ចឹងណាប៉ុន្តែសម្រាប់បងបងដែលគាត់មានការគិតបែបនេះគឺគាត់សិតតែយល់ខុសហើយសម្រាប់ទឹកតិចកម្មអឺវាជំនួយទៅលើសុខភាពប៉ុន្តែក៏ទាមទារឲ្យបងបងញ៉ាំទៅតាមកម្រិតស្តង់ដារផងដែរចាបើសិនជាបងញ៉ាំទៅលើស្តង់ដារដែលបានកំណត់ក៏វាធ្វើឲ្យប៉ះពាល់ទៅលើសុខភាពរបស់បងបងវិញផងដែរចាអញ្ចឹងសម្រាប់បងបងដែលគាត់ធ្វើការកំងជាមួយនឹងហាងតិចកម្មយើងបងបងញ៉ាំត្រឹមមួយថ្ងៃត្រឹមតែមួយដបនេះហេបងគឺវាអឺគ្រប់គ្រាន់សម្រាប់រាងកាយរបស់មនុស្សយើងត្រូវការសារធាតុចិញ្ចឹមជាប្រចាំថ្ងៃទេចាតោះអញ្ចឹងសម្រាប់បងបងដែលគាត់ចូលមកក្រោយអត់តជាមួយនឹង promotion ខ្ញុំនឹងធ្វើការប្រកាសជាមួយនឹង promotion ម្ដងទៀតណាបងប្អូនទាំងអស់គ្នា promotion យើងក្នុងថ្ងៃនេះគឺមាន4ចាមាន4ជម្រើសសម្រាប់អតិថិជនទាំងអស់គ្នាបងប្អូនដែលធ្វើការកំងនៅក្នុងការ live ចំនួន5 10ចំណោះ75 ml ប្រភេទសាច់ល្មមយើងលក់ជូនបងបង5 10តម្លៃត្រឹមតែ20ដុល្លារចាហើយបើសិនជាបងបងចង់បាន10ធំនេះយើងលក់ក្នុងការ live ចំណោះ100 ml នេះណាបងនេះចំណោះ100 ml លក់ជូនបងបងការ live តម្លៃត្រឹមតែ25ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងគាត់ចង់បានអាចធ្វើការ comment ឈុត20ដុល្លារឬក៏ឈុត25នេះបានណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងបើសិនជាបងបងគិតថាឈុត5 10ហ្នឹងវានៅតិចពេកបងចង់បានឈុតបងធ្លាប់ទិញទឹកតិចកម្មខាងកណ្ដាលហើយយាយអញ្ចឹងបងដឹងពីគុណភាពឯងចង់យកម្ដងច្រើនហ្មងកុំឲ្យខាតសេវាដឹកអីចឹងណាចឹងបងបងអាចធ្វើការកំងជាមួយនឹងចំនួន10ដបយើងមានការថែមជូនបងបងពី10ភ្លាមភ្លាមចឹងបងកំងនៅក្នុងការ live សរុប10ដបថែម2ដបបានដល់ទៅ12ដបអញ្ចឹងតម្លៃត្រឹមតែ46ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងបងបងអាចធ្វើការកំងបានណា12ដបតម្លៃត្រឹមតែ46ដុល្លារមានតែនៅក្នុងលក្ខការ live សម្រាប់បងបងដែលគាត់ធ្វើការ share live របស់ខ្ញុំនេះចាតោះអញ្ចឹងសម្រាប់បងបងដែលគាត់គិតថា12ដបវានៅតិចពេកអូនបងចង់បានច្រើនជាងនឹងទៀតចឹងបងបងអាចធ្វើការកំងចំនួន13ដបតែម្ដងយើងមានការថែមជូនបងបង3ដបភ្លាមភ្លាមតម្លៃត្រឹមតែ60ដុល្លារតែប៉ុណ្ណោះអញ្ចឹងបងបងចំណាយ60ដុល្លារនៅក្នុងថ្ងៃនេះបងបងទទួលបានរហូតដល់ទៅ16ដបចាប្រភេទសាច់ល្មមចំណោះ75 ml នេះណាបងបងនេះចាអញ្ចឹង60ដុល្លារបងបងទទួលទៅបានដងទៅ16 16ដបចាអញ្ចឹងត្រឡប់មកវិញអឺ promotion យើងនៅក្នុងថ្ងៃនេះមានឈុត20ដុល្លារបានចំនួន5ដបឈុត25ដុល្លារបានចំនួន5ដបដូចគ្នាចំណោះចិត្ត100 ml ឬក៏បងបងធ្វើការកំង10ដបថែម2ដបបានចំនួន12ដបតម្លៃ46ដុល្លារឬក៏បងបងធ្វើការកំង13ដបថែមចំនួន3ដបតម្លៃ60ដុល្លារចាចឹងបងបងពេញចិត្តជាមួយឈុត20ដុល្លារឈុត25ឈុត46ឬក៏ឈុត60ដុល្លារបងបងអាចធ្វើការ comment តម្លៃឈុតនឹងតែម្ដងយើងនឹងមានក្រុមការងារដើម្បីchat តាក់ទងទៅបងអឺភ្លាមភ្លាមហ្មងណាបងបងចេញតាក់ទងទៅបងភ្លាមភ្លាមដើម្បីឲ្យបងបងធ្វើការតម្លាក់លេខទូរស័ព្ទនិងទីតាំងចូលទៅក្នុង chat តែម្ដងតែអញ្ចឹងនៅចាំអីទៀតបងប្អូនទាំងអស់គ្នា promotion យើងមានតែនៅក្នុងការ live ទេហើយមានតែថ្ងៃហ្នឹងមួយថ្ងៃកត់ចាអញ្ចឹងបងបងទិញអត់តន់គឺស្ដាយខ្លាំងមែនតើនេះណាតោះអញ្ចឹងបងបងដែលគាត់ចូលមកកុំភ្លេចជួយធ្វើការ share ទាំងអស់គ្នាណាបងបងតោះអញ្ចឹងឆ្លៀតពេលដែលបងបងកំពុងតែដាក់លេខទូដាក់ comment ជាមួយនឹងឈុតដែលបងបងត្រូវគេខ្ញុំសូមមកនិយាយពីអ្នកដែលអត់គួរទទួលទានជាមួយនឹងទឹកត្រចៀកកម្មតិចដល់បងព្រោះមានបងបងខ្លះក៏អត់ទាន់ដឹងនេះហើយក៏អត់សូវមានអ្នកលើកយកមកនិយាយដែរជាមួយនឹងអ្នក ដែលគាត់អត់ទៅអត់គួរទទួលទានជាមួយនឹងទឹកត្រចៀកកាំបងប្អូនទាំងអស់គ្នាចាអអ្នកដែលអត់គួរទទួលទានជាមួយនឹងទឹកត្រចៀកកាំទី1គឺ baby ដែលមានអាយុខមួយខួបបងបងពួកគាត់អត់គួរទទួលទានជាមួយនឹងទឹកត្រចៀកកាំទេគឺដោយសារតែប្រព័ន្ធរំលាយអាហាររបស់ពួកគាត់នឹងអត់ទាន់រឹងមាំនៅឡើយចាអញ្ចឹង baby ដែលនៅអាយុខមួយខួបណាបងណាមួយឆ្នាំចុះក្រោមគាត់អត់គួរញ៉ាំជាមួយនឹងទឹកត្រចៀកកាំទេគឺដោយសារប្រព័ន្ធការពារប្រព័ន្ធរំលាយអាហាររបស់ពួកគាត់នឹងអត់ទាន់រឹងមាំចាហើយមួយទៀតគឺសម្រាប់អ្នកដែលមានអាឡែស៊ីជាមួយនឹងប្រូតេអ៊ីនបងបងនេះអ្នកដែលមានអាឡែស៊ីជាមួយនឹងប្រូតេអ៊ីនកុំញ៉ាំជាមួយនឹងទឹកត្រចៀកកាំព្រោះដោយសារតែនៅក្នុងទឹកត្រចៀកកាំរបស់យើងគឺផ្ទុកទៅដោយប្រូតេអ៊ីនច្រើនខ្លាំងសម្បូរជាតិប្រូតេអ៊ីនណានៅក្នុងជាមួយនឹងទឹកត្រចៀកកាំអញ្ចឹងបើសិនជាបងបងដឹងខ្លួនថាបងបងមានអាឡែស៊ីជាមួយនឹងប្រូតេអ៊ីនបងបងអត់គួរញ៉ាំជាមួយនឹងទឹកត្រចៀកកាំទេហើយទី3គឺអ្នកដែលមានបញ្ហាជាមួយនឹងសុខភាពសំខាន់ខ្លាំងណាស់ណាបងបងព្រោះមានអ្នកខ្លះគាត់យកមិនខ្លាំងពេលដែលគាត់មានបញ្ហាហ្នឹងទៅគាត់កាន់តែចង់មានកម្លាំងព្រោះពេលដែលគាត់ទទួលព្យាបាលគាត់រៀងអឺធ្វើប៉ះធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពគាត់ខ្លាំងគាត់អស់កម្លាំងច្រើនអញ្ចឹងណាអញ្ចឹងអ្នកដែលគាត់មានជាមួយនឹងជំងឺមហារីកគាត់អត់គួរទទួលទានជាមួយនឹងទឹកត្រចៀកកាមទេចាកុំញ៉ាំជាមួយនឹងទឹកត្រចៀកកាមព្រោះដោយសារតែនៅក្នុងទឹកត្រចៀកកាមគឺសម្បូរទៅដោយសារធាតុចិញ្ចឹមជាច្រើននៅក្នុងនឹងអញ្ចឹងវាអាចធ្វើឲ្យមេរោគនៃជំងឺវាកាន់តែរីករាលដាលឡើងចាអញ្ចឹងអឺសម្រាប់បងប្អូនដែលគាត់កំពុងតែមានបញ្ហាហ្នឹងគាត់អាចផ្អាកជាមួយនឹងការញ៉ាំទឹកត្រចៀកកាមសិនត្រង់ចាំពេលដែលបងបងព្យាបាលជាសះស្បើយហើយបងបងត្រូវការឲ្យអឺកម្លាំងរបស់បងបងឬក៏រាងកាយរបស់បងបងឆាប់ត្រឡប់មកវិញអញ្ចឹងចាំបងទទួលទានមួយនឹងទឹកត្រចៀកកាមណាអញ្ចឹងបានន័យថាពេលដែលបងព្យាបាលជាបងអាចញ៉ាំជាមួយទឹកត្រចៀកកាមបានវានឹងជួយទៅបំពន់បងបងឲ្យរឹងមាំដូចដើមបានក្នុងពេលឆាប់ឆាប់តែម្ដងហើយជួយបានខ្លាំងជាងគេគឺទៅលើកម្លាំងរបស់បងបងតែម្ដងអាចមានកម្លាំងភ្លាមភ្លាមហ្មងណាចាអញ្ចឹងអឺសម្រាប់បងបងដែលមានបញ្ហាសុខភាពហ្នឹងគាត់កុំញ៉ាំជាមួយទឹកត្រចៀកកាមតោះអញ្ចឹងសម្រាប់អឺ3ចំណុចនេះគឺសម្រាប់អ្នកដែលគាត់អត់គួរញ៉ាំជាមួយនឹងទឹកត្រចៀកកាមណាទី1អឺ baby ខុសមួយខួបទី2អ្នកដែលមានបញ្ហាអាឡែស៊ីជាមួយនឹងប្រូតេអ៊ីនទី3ជាមួយនឹងអ្នកដែលមានជំងឺមហារីកអញ្ចឹង3ក្រុមនេះគាត់អត់គួរទទួលទានជាមួយកាមទេចាអឺសម្រាប់អ្នកដែលអត់គួរទទួលទានជាមួយទឹកត្រចៀកកាមអត់សូវមានអ្នកលើកបាននិយាយទេអញ្ចឹងអឺដោយសារតែអត់មានអ្នកសូវនិយាយពីចំណុចទាំងអស់ហ្នឹងខ្ញុំក៏យកមកនិយាយជំរាបជូនបងបងនៅក្នុងការ live តែម្ដងដើម្បីឲ្យបងប្អូនទាំងអស់គ្នាគាត់បានស្វែងយល់ពីទឹកត្រចៀកកាមណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងត្រឡប់មកវិញយើងចូលជាមួយនឹង promotion យើងវិញណាបងបងហើយខ្ញុំនឹងប្រាប់ពីពេលវេលាជាក់លាក់មួយដែលបងបងគួរញ៉ាំជាមួយទឹកត្រចៀកកាមដើម្បីឲ្យទទួលបានប្រសិទ្ធភាពមកវិញចាតោះអញ្ចឹងយើងចូល promotion យើងម្ដងទៀតសិនសម្រាប់បងប្អូនដែលគាត់ចូលមកក្រោយគាត់តាមអត់តន់ចាអញ្ចឹងថ្ងៃនេះយើង promotion ជាមួយនឹងចំណោះ75 ml ប្រភេទសាច់ល្មមបងបងថ្លៃចំនួន5ដបយើងលក់ជូនបងប្អូនតម្លៃត្រឹមតែ20ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំងឈុត20ដុល្លារបងប្អូនទទួលបានរហូតដល់ទៅ5ដបណាបងប្អូនទាំងអស់គ្នាហើយមួយទៀតចំណោះ100 ml នេះបងបងចាអឺសម្រាប់បងប្អូនដែលគាត់ចង់បាន10ធំនេះក៏យើងធ្វើ promotion ជូនបងប្អូនដែរនៅក្នុងការ live បងប្អូនកំង5ដបយើងលក់ជូនបងប្អូនតម្លៃត្រឹមតែ25ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងបងប្អូនសាប់អត់ច្រឡំទេ20 20ដុល្លារឬក៏25ដុល្លារបងមកទទួលបានរហូតដល់ទៅ5 10ណាបងបងតែខ្ញុំបញ្ជាក់តម្លៃនេះគឺមានតែនៅក្នុងការ live ទេហើយសម្រាប់បងបងដែលគាត់ធ្វើការ share live នេះចាបើសិនជាបងបងអត់ share ទេក៏បងបងអត់បានជាមួយនឹង promotion នេះដែរហើយមួយទៀត promotion ក្នុងថ្ងៃនេះគឺយើងមានជាមួយនឹងបងចំនួន10 10យើងមានការថែមជូនបងបង2 10ភ្លាមភ្លាមអញ្ចឹងសរុបបងបងបានរហូតដល់ទៅ12 10ហើយតម្លៃយើងលក់ជូនបងបងតម្លៃត្រឹមតែ46ដុល្លារតែប៉ុណ្ណោះចា46ដុល្លារបងមកច្រឡំនេះណា46ដុល្លារទទួលបានរហូតដល់ទៅ12ដបហើយបើសិនជាបងបងគិតថា12ដបវានៅតិចបងចង់បានច្រើនជាងហ្នឹងតែយើងមាន promotion ច្រើនជាងនេះដែរណាបងប្អូនទាំងអស់គ្នាបងប្អូនធ្វើការកំងនៅក្នុងការ live ចំនួន13ដបក្នុងថ្ងៃនេះយើងនឹងមានការថែមជូនបងបង3ដបភ្លាមភ្លាមតម្លៃយើងលក់ជូនបងបងដែលនៅក្នុងការ live ណាបងប្អូនទាំងអស់គ្នា13 10ថែម3 10បានសរុបតម្លៃត្រឹមតែ60ដុល្លារតែប៉ុណ្ណោះចាអញ្ ចឹងបងប្អូនចំណាយ60ដុល្លារទទួលបានរហូតដល់ទៅ16ដបណាបងប្អូនទាំងអស់គ្នា16ដបច្រើនខ្លាំងណាស់បានរហូតដល់ទៅលើសកន្លះខែទៀតតអញ្ចឹង promotion យើងមាន4ជម្រើសហ្នឹងបងប្អូននេះឈុត20ដុល្លារឈុត25ឈុត46ឈុត60ចឹងបងស្រឡាញ់ឈុតនេះបង comment ឈុតហ្នឹងមក comment តែឈុតថៃជាមួយនឹងតម្លៃមកបានហើយយើងនឹងមានក្រុមការងារតាក់ទងទៅបងវិញភ្លាមភ្លាមនៅក្នុង chat ដើម្បីឲ្យបងបងធ្វើការតម្លាក់លេខទូរស័ព្ទនិងទីតាំងនៅក្នុង chat តែម្ដងចាតោះអញ្ចឹងខ្ញុំសូមពេលបងបង5នាទីសម្រាប់ការដាក់ comment ជាមួយនឹងឈុតដែលបងពេញចិត្តឈុត20ដុល្លារឈុត25ឬក៏ឈុត46ឈុត60តោះចាំងមកចូលមកកុំភ្លេចជួយធ្វើការ share ខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតតម្លៃតែខ្ញុំលក់ promotion នៅក្នុងការ live នេះសម្រាប់បងបងដែលគាត់ធ្វើការ share វីដេអូនេះបងនេះពេលដែលខ្ញុំបិទ live បងបងអត់បានជាមួយនឹង promotion នេះទេហើយបើសិនជាបងបង comment មកបងអត់ធ្វើការ share ក៏យើងអត់លក់ជូនបងបងដែរចាតោះអញ្ចឹងបងបងជួយ share វីដេអូម្នាក់មួយដើម្បីទទួលបានតម្លៃពិសេសទាំងអស់គ្នាណាបងសម្លាញ់សំណប់បេះដូងអញ្ចឹងសូមពេល5នាទីសម្រាប់បងបងគាត់ដាក់ comment ណាបងនេះសម្រាប់5នាទីសម្រាប់បងបងដែលគាត់កំងយកជាមួយនឹងឈុតមួយនេះអញ្ចឹងឆ្លៀតពេលដែលបងបងកំពុងតែ comment ជាមួយនឹងឈុតដែលបងបងត្រូវការខ្ញុំសូមរៀបរាប់ពីអត្ថប្រយោជន៍អត្ថប្រយោជន៍យើងបាននិយាយពីដើម live មកហើយឯងប៉ុន្តែក៏មានបងបងខ្លះគាត់ចូលមកក្រោយផងដែរតោះអញ្ចឹងមុននឹងចូលទៅដល់អត្ថប្រយោជន៍អ្នកលើកសូមញ៉ាំទឹកមួយសិនបងប្អូនទាំងអស់គ្នាតោះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ក្នុងនេះគឺ slow ជាង slow ចាតោះអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់ទាន់បានដឹងជាមួយនឹងអត្ថប្រយោជន៍ទេបងបងអាចមកស្ដាប់ខ្ញុំបានណាបងណាតោះសម្រាប់បងប្អូនដែលគាត់អត់តិចទៀតនឹងមានក្រុមការងារយើង chat តាក់ទងទៅបងបងភ្លាមភ្លាមហើយតោះអញ្ចឹងខ្ញុំសូមមកលើកនិយាយពីអត្ថប្រយោជន៍ម្ដងណាបងបងទាំងអស់គ្នាដើម្បីឲ្យអ្នកដែលគាត់ចូលមកក្រោយគាត់អត់ទាន់បានស្ដាប់ពីអត្ថប្រយោជន៍គាត់អាចយល់ខ្លះខ្លះពីការទទួលទានទឹកត្រចៀកកម្មព្រោះដោយសារមានអ្នកខ្លះគាត់គិតថាញ៉ាំទឹកត្រចៀកកម្មមិនដឹងញ៉ាំបានប្រយោជន៍អីផងមានអីហងគ្រាន់តែញ៉ាំធម្មតាតែអឺចង់ប្រាប់បងប្អូនថាចេះការទទួលទានទឹកត្រចៀកកម្មជាប្រចាំថ្ងៃរបស់បងបងគឺមានអត្ថប្រយោជន៍ច្រើនខ្លាំងណាស់ណាពេលដែលបងបងញ៉ាំផ្លេចខ្លួនណាគឺបងបងអឺនឹងបានជាមួយនឹងសុខភាពមួយដែលរឹងមាំហើយល្អទៅតបងញ៉ាំហើយញ៉ាំយូរវែងទៅសុខភាពយើងពីមួយថ្ងៃទៅមួយថ្ងៃវាកាន់តែប្រសើរទៅប្រសើរចាអញ្ចឹងបងបងដឹងអត់ថាការទទួលទានទឹកត្រចៀកកម្មថាមួយថ្ងៃតាមម្ដងនេះណាបងបងគឺវាជួយបានច្រើនខ្លាំងជួយពង្រឹងទៅលើប្រព័ន្ធភាពស៊ាំរបស់បងបងឲ្យរឹងមាំជាងមុនអត់ងាយឆ្លងជំងឺហើយបើសិនជាបងបងមានឈឺអីនៅក្នុងខ្លួនក៏វាជួយឲ្យឆាប់ជាសះស្បើយផងដែរចាហើយក៏ជួយទៅលើប្រព័ន្ធរំលាយអាហារបងបងបងជួយទៅដល់សួតនិងបេះដូងឲ្យមានសុខភាពល្អជាងមុនផងដែរហើយក៏ជួយរក្សាសម្ពាធឈាមសម្រាប់អ៊ំពូមីងដែលគាត់មានវ័យរៀងចំណេះហើយគឺត្រូវខ្លាំងមែនតើជួយរក្សាសម្ពាធឈាមទៀតណាហើយមួយទៀតគឺជួយជំនួយទៅលើការចងចាំនិងជួយបង្កើនកម្លាំងរបស់ពួកយើងនឹងឲ្យរឹងមាំថែមទៀតផងចាពេលដែលបងមកធ្វើការងារច្រើនហត់នឿយជាប្រចាំថ្ងៃអឺតែងតែមានអារម្មណ៍ថារវើយរវើយហត់អស់កម្លាំងគេក៏អត់សូវគ្រប់គ្រាន់គេក៏អត់សូវស្កប់ដែរអឺមិនអ្នកដែលធ្វើការងារច្រើនហត់ហើយគាត់គេងលក់ស្រួលទេណាបងបងពេលដែលយើងកាន់តែហត់ទៅយើងកាន់តែរវើយសូម្បីតែការគេងរបស់យើងហ្នឹងក៏អត់ស្រួលដែរអញ្ចឹងបងបងអាចទទួលទានញ៉ាំជាមួយនឹងទឹកត្រចៀកគឺជួយឲ្យបងបងអឺមានកម្លាំងឡើងវិញហើយក៏ជួយឲ្យយើងគេងលក់ស្កប់ស្កល់ផងដែរចាអញ្ចឹងវាមានអត្ថប្រយោជន៍ច្រើនហើយមួយទៀតមិនធំតែជួយទៅលើសុខភាពទូទៅរបស់យើងនេះគឺពិសេសខ្លាំងទៅលើស្ត្រីដែលកំពុងតែមាន baby ផងដែរពេលដែលគាត់ញ៉ាំជាមួយទឹកត្រចៀកកម្មគឺជួយកាត់បន្ថយទៅលើអាការៈចាញ់កូនរបស់ពួកគាត់ជួយកាត់បន្ថយភាពស្លេកស្លាំងលហិតលហែងហើយក៏ជួយបំប៉នកម្លាំងរបស់ពួកគាត់ផងដែរបងបងនឹងស្រាប់ទេថាស្ត្រីដែលកំពុងពពោះភាគច្រើនគាត់តែងតែមានអាការៈចាញ់កូនគាត់ញ៉ាំអត់សូវបានគេក៏អត់សូវលក់ស្រួលដែរអញ្ចឹងកម្លាំងគាត់ក៏ថយចុះផងដែរអញ្ចឹងគាត់អាចញ៉ាំជាមួយទឹកត្រចៀកកម្មជារៀងរាល់ថ្ងៃទៅគឺជួយបំប៉នសុខភាពរបស់ពួកគាត់បានយ៉ាងល្អហើយមិនត្រឹមតែជួយទៅលើតែម៉ាមីដែលកំពុងទម្ងន់ baby ណាបងបងសម្រាប់ baby ដែលនៅក្នុងផ្ទៃរបស់ពួកគាត់ហ្នឹងក៏ជំនួយទៅលើការលូតលាស់របស់ baby បានយ៉ាងល្អថែមទៀតផងចាអញ្ចឹងសម្រាប់បងបងកុំគិតថាចាំចេញមកក្រៅចាំពៅរបស់ baby ណាអឺសម្រាប់បងបងដែលគាត់ ញ៉ាំជាមួយទឹកត្រចៀកកម្មទៅបងវាជួយទៅដល់ការលូតលាស់របស់ baby នៅក្នុងផ្ទៃហ្នឹងបានយ៉ាងល្អហើយក៏ធ្វើឲ្យអូនពេលដែលគាត់សម្រាប់ចេញមកហ្នឹងក៏ធ្វើឲ្យសុខភាពរបស់ពួកគាត់ហ្នឹងរឹងមាំផងដែរព្រោះដោយសារអីយើងបានញ៉ាំជំនួយពួកគាត់តាំងពីនៅក្នុងពោះមកម្លេះអញ្ចឹងបងបងកុំគិតថាចាំចេញមកចាំបើគាត់ណាកុំគិតអញ្ចឹងអញ្ចឹងបើសិនជាយើងចង់ឲ្យគាត់មានសុខភាពល្អរឹងមាំយើងគួរតែញ៉ាំបំពន់គាត់តាំងពីគាត់នៅចាប់កណោតមកហ្មងណាបងបងចាអញ្ចឹងវាជំនួយបានច្រើនខ្លាំងហើយមិនធំតែប៉ុណ្្នឹងទេណាបងបងនៅមួយទៀតសម្រាប់ទឹកត្រចៀកកម្មគឺមានផ្ទុកទៅដោយ collagen ទៀតណាបងបងទាំងអស់គ្នាចាតួនាទីរបស់ collagen គឺជួយទៅឲ្យធ្វើឲ្យស្បែករបស់បងបងភ្លឺស្រស់ថ្លាចេញពីខាងក្នុងហើយក៏ជួយពជាភាពចាស់របស់បងបងផងដែរអត់ឲ្យយើងចាស់ទៅតាមបើយចាជួយថែរក្សាសម្រស់របស់យើងហ្នឹងឲ្យគ្មានជាងវ័យតែម្ដងសម្រាប់បងបងដែលគាត់ចូល collagen ណាបងបងអាចផ្លាស់ប្ដូរមកញ៉ាំជាមួយទឹកត្រចៀកកម្មបានព្រោះដោយសារតែពេលដែលបងបងទទួលទានជាមួយនឹងទឹកត្រចៀកកម្មជាប្រចាំថ្ងៃបងបងមិនត្រឹមតែបានជាមួយនឹងសាច់ស្អាតសម្រស់គ្មានជាងវ័យទេក៏ជួយទៅលើសុខភាពរបស់បងបងបានច្រើនខ្លាំងទៀតដែរចាហើយអត្ថប្រយោជន៍ដែលខ្ញុំរៀបរាប់ជូនបងបងមុនហ្នឹងគឺគ្រាន់តែជាខ្ញុំគ្រាន់តែលើកយកចំណុចពិសេសពិសេសសំខាន់សំខាន់យកមកជំរាបជូនបងបងទេប៉ុន្តែជាក់ស្ដែងទៅការទទួលទានទឹកត្រចៀកកម្មជាប្រចាំថ្ងៃរបស់បងបងគឺវាមានអត្ថប្រយោជន៍ច្រើនជាងអ្វីដែលខ្ញុំបានរៀបរាប់ជូនបងបងទៀតទេអញ្ចឹងសម្រាប់បងបងដែលគាត់ចង់ចំណាយលុយទៅចំណាយតិចប៉ុន្តែបងបងចំណេញអត្ថប្រយោជន៍មកវិញបានច្រើនបងបងអាចទទួលទានជាមួយនឹងទឹកត្រចៀកកម្មណាបងបងណាចំណាយទៅលើទឹកត្រចៀកកម្មគឺខ្ញុំហ៊ាននិយាយថាអត់ខុសទេចាបងបងចំណាយតិចតួចជាប្រចាំថ្ងៃពិតមែនប៉ុន្តែបងបងទទួលបានគឺលុះលុបតែម្ដងគឺបានទាំងសុខភាពបានទាំងសម្រស់ហ่าបងបងហើយពេលដែលបងបងញ៉ាំជាប្រចាំថ្ងៃញ៉ាំយូរយូរទៅភ្លេចខ្លួនណាគឺវាជួយឲ្យសុខភាពរបស់បងបងណាកាន់តែរឹងមាំតែម្ដងចាបើសិនជាបងបងអត់ជឿទេបងបងអាចសាកបានសាកណាសាកមិនសាកច្រើននេះសាកតាមតែឈប់20ដុល្លារឬក៏ឈប់25ហ្នឹងសិនណាពេលដែលបងបងញ៉ាំតែ4 5ថ្ងៃជាប់គ្នាជារៀងរាល់ថ្ងៃណាគឺបងបងនឹងមានអារម្មណ៍ថាក្នុងខ្លួនយើងនឹងវារៀងប្លែកខុសពីពេលដែលយើងអត់ទាន់ញ៉ាំចាអឺប្លែកហ្នឹងប្លែកទៅអីមុនគេគឺពេលដែលបងបងទទួលទានទៅធ្វើឲ្យបងបងទី1គឺគេងលក់ស្រួលគេរៀងស្កប់ស្កល់ជាងមុនចាហើយពេលដែលយើងងើបមកអត់សូវមានអារម្មណ៍ថាល្វើយអស់កម្លាំងលហិតលហាយទេបើបងបងអត់ជឿទេបងបងអាចកំងយកសាក់យកទៅញ៉ាំសិនមិនសាក់ច្រើនទេហើយចាំមើលថាដូចអ្នកលក់និយាយអត់ទេបងបងសាក់ធំតែ10 20ដុល្លារឬក៏ឈុត5 10 25នេះណាបងបងនេះអានេះ5 10 20ដុល្លារនេះ5 10 25សាក់តែប៉ុណ្្នឹងធានាថាត្រឡប់មកតែងវិញតែម្ដងចាហើយមួយទៀតតកតងនឹងអឺទឹកត្រចៀកកម្មខាងយើងគឺយើងផ្ដោតសំខាន់ទៅលើគុណភាពនិងអនាម័យការចម្អិនរបស់យើងគឺបិទកម្របចិត្តអត់មានមេរោគឆ្លងចូលទៅក្នុងទឹកត្រចៀកកម្មបានទេហើយអ្វីដែលពិសេសគឺយើងចម្អិនទៅតាមស្តង់ដារបរិមាណទឹកត្រចៀកកម្មសមុទ្រត្រចៀកកម្មនៅក្នុងដបមួយមួយបងប្អូនទាំងអស់គ្នាចាគឺយើងធ្វើទៅតាមស្តង់ដារអញ្ចឹងហើយដែលធ្វើឲ្យទឹកត្រចៀកកម្មប្រភេទសាច់ល្មមរបស់យើងវារៀងខាប់ចារៀងខាប់ជាងគេបន្តិចគឺដោយសារតែយើងចម្អិនទៅតាមស្តង់ដារហើយការដែលបងទទួលទានជាមួយនឹងទឹកត្រចៀកកម្មនៅចម្អិនទៅតាមបរិមាណស្តង់ដារត្រឹមត្រូវគឺវាជួយអឺជួយទៅលើសុខភាពរបស់បងបងវាផ្ដល់អត្ថប្រយោជន៍ទៅដល់សុខភាពរបស់បងបងហើយក៏អត់ធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់បងបងដែរព្រោះដោយសារទឹកត្រចៀកកម្មគឺវាមានអត្ថប្រយោជន៍ច្រើនប៉ុន្តែប៉ុន្តែបើសិនជាយើងញ៉ាំច្រើនលើសលប់អត់មានបរិមាណស្តង់ដារត្រឹមត្រូវក្នុងមួយថ្ងៃទេអញ្ចឹងក៏វាអាចធ្វើឲ្យប៉ះពាល់ទៅលើសុខភាពរបស់បងបងវិញផងដែរអញ្ចឹងសម្រាប់បងបងដែលអឺអត់ដឹងថាតោះទឹកត្រចៀកកម្មនៅណាដែលត្រូវទៅតាមស្តង់ដារហើយមានអនាម័យខ្ពស់បងបងអាចធ្វើការកំងជាមួយនឹងហាងត្រចៀកកម្មគឺយើងបានគឺយើងធានាជូនបងបងតែម្ដងជាមួយនឹងគុណភាពស្តង់ដារហើយនិងអនាម័យអញ្ចឹងបងបងអាចយកទៅញ៉ាំដោយទំនុកចិត្តបងបងទទួលទានតែម្ដងនៅក្នុងមួយថ្ងៃទេណាម្ដងទូចនេះបងបងចំណោះ75 ml ហ្នឹងណាគឺវាគ្រប់គ្រាន់សម្រាប់រាងកាយរបស់មនុស្សយើងត្រូវការសារស្រូបយកសារធាតុអញ្ចឹងជាប្រចាំថ្ងៃហើយចាបាច់ញ៉ាំច្រើនទេបងបងបាច់ញ៉ាំអឺមួយថ្ងៃ2ដបផឹកមួយល្ងាចមួយអីដូចថ្នាំពេទ្យទេបងញ៉ាំតែមួយថ្ងៃហ្នឹងគឺគ្រប់គ្រាន់តែម្ដងចាតោះអញ្ចឹងសម្រាប់បងបងដែលគាត់ធ្វើការអត់ទាន់ធ្វើការកំងណាបងបងរុះរាន់ឡើងដោយសារ promotion យើងលក់ជូនបងបងតែនៅក្នុងការ live ណាបងបងឈប់ promotion យើងមាន5ដល់20ដុល្លារជាមួយនឹងចំណោះ75 ml 5ដល់25ដុល្លារជាមួយនឹងចំណោះ100 ml ហើយបើសិនជាបងបងធ្វើការកំងចំនួន10ដុំនៅក្នុងថ្ងៃនេះ ជាមួយនឹង10.75 ml នេះចំនួន10 10យើងមានការថែមជូនបងមកពី10តម្លៃត្រឹមតែ46ដុល្លារអញ្ចឹងបងមកចំណាយ46ដុល្លារទទួលបានរហូតដល់ទៅ12ដបចាហើយបើសិនជាបងបងធ្វើការកំងចំនួន13ដបនៅក្នុងថ្ងៃនេះយើងនឹងមានការថែមជូនបងបង3ដបភ្លាមភ្លាមអញ្ចឹងតម្លៃត្រឹមតែ60ដុល្លារតែប៉ុណ្ណោះបងបងទទួលបានរហូតដល់ទៅ16ដបចាអញ្ចឹងសម្រាប់បងបងដែលគាត់អឺអត់ចូលមកក្រអត់តជាមួយ promotion បងបងអាចធ្វើការ comment យកឲ្យហើយណាបងនេះឈុត20ដុល្លារឈុត25ឈុត46ឬក៏ឈុត60ដុល្លារបងបង comment តែឈុតតម្លៃមកបែរណៃយើងនឹងក្រុមការងារ chat តាក់ទងទៅបងបងវិញភ្លាមភ្លាមដើម្បីឲ្យបងបងធ្វើការតម្លាក់លេខទូរស័ព្ទនៅទីតាំងនៅក្នុងការ live តែម្ដងតបង5នាទីណាបងណាតិច5នាទីក្រោយខ្ញុំបិទ live យើងលែងមានតម្លៃ promotion នឹងទៀតទេតោះអញ្ចឹងបងបងខ្ញុំភ្លេចបញ្ជាក់5ម្ដងទៀតនេះអឺសម្រាប់គ្រប់ promotion ទាំងអស់គ្រប់ឈុតទាំង4ឈុតហ្នឹងនេះយើងលក់ជូនបងបងដែលគាត់ធ្វើការ share live នេះហ៎បងនេះសម្រាប់បងបងដែលគាត់ share live នេះបើសិនជាបងបងអត់ធ្វើការ share ទេយើងអត់លក់ជូនបងបងទេចាតោះអញ្ចឹងយើងមានឈុត20ដុល្លារឈុត20ដុល្លារឈុត25ឈុត46ឈុត60ណាបងនេះនេះឈុត25បងបានចំនួន5ដបចំណោះ100 ml តោះ5នាទីទៀតខ្ញុំសូមធ្វើការបិទ live យាយតោះបងប្អូនទាំងអស់គ្នាកុំភ្លេចជួយធ្វើការ share ទាំងអស់គ្នាហើយខ្ញុំក៏អរគុណមែនតើសម្រាប់បងប្អូនដែលគាត់អឺបានតាមដានការ live របស់ខ្ញុំកន្លងមកហើយក៏ថ្ងៃនេះផងដែរសម្រាប់បងប្អូនខ្លះគាត់ជួយធ្វើការ share ខ្ញុំទៀតបងបងគាត់អត់បានជួយទិញតែក៏គាត់ជួយ share យើងក៏អរគុណគាត់ច្រើនខ្លាំងមែនតើហើយអសម្រាប់បងប្អូនតែចំណាយពេលវេលាដ៏មានតម្លៃតាមដានការ live របស់ខ្ញុំជារៀងរាល់ថ្ងៃយើង live រាល់ថ្ងៃបងប្អូនទាំងអស់គ្នាគាត់ថា promotion យើងទៅមានក្នុងថ្ងៃនេះទេចាអញ្ចឹង promotion យើងទៅដាក់ចូលដាក់ជូនបងប្អូនក្នុងថ្ងៃនេះទេអឺតែសម្រាប់ការ live គឺយើង live រាល់ថ្ងៃរៀងរាល់ម៉ោង7ណាបងណា7ល្ងាចហ្នឹងគឺយើងចាប់ផ្ដើមធ្វើការ live ទេចាអញ្ចឹងពេល live របស់យើងពេលខ្លះអាចកន្លះម៉ោងឬក៏ជិត1ម៉ោងពេលខ្លះក៏បានដល់1ម៉ោងដែរអាស្រ័យទៅលើអតិថិជនទាំងអស់គ្នាដែលគាត់ចូលរួមមើលយើងនៅក្នុងការ live ផងដែរតោះអញ្ចឹងសម្រាប់បងបងដែលគាត់អត់តបាន comment យកជាមួយនឹងឈុត promotion របស់យើងបងអាចធ្វើការ comment ណាយើងធ្វើការបិទ live ហើយអត់មានតម្លៃពិសេសនេះទៀតទេអញ្ចឹងខ្ញុំសូមជំរាបជូនបងបងម្ដងទៀតនេះឈុតថ្ងៃនេះយើងមានឈុត5ដល់20ដុល្លារគឺប្រភេទ10.75 ml នេះហើយនឹង25 20ដុល្លារចំណោះ75 ml 25ចំណោះ100 ml ណាបងបងនេះទទួលបាន5 5ដបចាហើយបើសិនជាបងបងចង់បានច្រើន10ដបថែម2ដបនេះជាមួយចំណោះ75 ml នេះតម្លៃ46ដុល្លារហើយនឹង13ដបថែម3ដបតម្លៃ60ដុល្លារទទួលបាន16ដបណាបងប្អូនទាំងអស់គ្នាតោះធ្វើការ comment តម្លាក់យកឈុតដែលបងបងត្រូវការឲ្យហើយមកព្រោះដោយសារតិចតិចយើងធ្វើការបិទ live ហើយបងបងអត់បានជាមួយនឹងតម្លៃ promotion នេះទៀតទេតោះអញ្ចឹងបងមកសម្លាញ់ទាំងអស់គ្នាចូលមកកុំភ្លេចជួយធ្វើការ share ណាបងបងនេះ share ទាំងអស់គ្នាដើម្បីបានតម្លៃ promotion តោះបងបង Hello Hello ទាំងអស់គ្នាតិចទៀតខ្ញុំធ្វើការបិទ live អត់មានតម្លៃ promotion នឹងទៀតទេចាចូលមក comment យកឲ្យហើយយកបងបងយើងមានឈុតអ10 10ថែម2ដបជាមួយនឹងឈុត13 10ថែម3ដបចាហើយនឹងឈុត5 10 20ដុល្លារ5 10 25តោះសុំពេល2នាទីទៀតយើងធ្វើការបិទ live ណាបងប្អូនទាំងអស់គ្នាលឿនឡើងលឿនឡើងលឿនឡើងកុំឲ្យអាកប្បពិសេសនេះរំលងផុតទៅបងបងព្រោះ promotion នេះយើងអត់មានជារៀងរាល់ថ្ងៃទេចាអឺពេលខ្លះក៏យើងមាន promotion ពេលខ្លះក៏យើងលក់តម្លៃពេញដែរអញ្ចឹងពេលដែលបងបើក live ចំពេលដែល promotion បងអាច comment កំងយកឲ្យហើយ promotion ដូចខ្ញុំនិយាយចឹងអត់មានរហូតទេអញ្ចឹងចូលមកឃើញហើយយកឲ្យហើយទៅកុំឲ្យស្ដាយក្រោយតែបិទ live ហើយ chat មកគឺអត់មានតម្លៃនេះទេចាត2នាទីទៀតបិទ live ណាបងប្អូនទាំងអស់គ្នាតែ2នាទីទេតម្លៃពិសេសខ្លាំងមែនតើមានតែនៅក្នុងកា live នេះណាតោះលឿនណាបងប្អូនទាំងអស់គ្នា2នាទីទៀតយើងចប់ promotion ហើយ comment នៃតនណាបងប្អូននេះយើងមានជាមួយនឹងឈុត5 10 20ដុល្លារហើយនឹង5 10 25ចាហើយនឹង10 10 10ថែម2 10 46ដុល្លារនិង13 10ថែម3 10អឺតម្លៃ60ដុល្លារតោះចឹងនៅសល់តែ1នាទីទៀតទេណាបងប្អូនទាំងអស់គ្នាយើងធ្វើការបិទ live ហើយលែងមានតម្លៃ promotion រស់រាន់នៅលឿនណាស់បងបងចឹងតែយើងបិទ live អត់មានទៀតទេណាបងប្អូនខ្ញុំស្ដាយចំណុចហើយណា តោះចឹង comment ណាបងបងមួយនាទីទៀតខ្ញុំសុំធ្វើការបិទ live នេះណាបងបងទាំងអស់គ្នាខ្ញុំអរគុណច្រើនខ្លាំងមែនតើសម្រាប់បងបងដែលគាត់អឺតាមដានការ live របស់ខ្ញុំជារៀងរាល់ថ្ងៃបងខ្លះគាត់ចូលមកអឺជួយ comment លេងហើយបងបងខ្លះក៏គាត់ជួយធ្វើការ share ចាហើយបងបងខ្លះគាត់ក៏អត់បាន share អត់បាន comment ប៉ុន្តែគាត់ចំណាយពេលវេលាដ៏មានតម្លៃរបស់ពួកគាត់ដើម្បីមើល live របស់ខ្ញុំខ្ញុំអរគុណខ្លាំងមែនតើអញ្ចឹងសង្ឃឹមថាអឺយើងនឹងជួបគ្នាមើលថ្ងៃស្អែកស្អែកយើងអត់បានធ្វើការ live ទេអញ្ចឹងជួបគ្នាម្ដងទៀតនៅថ្ងៃអាទិត្យណាបងបងប៉ុន្តែអត់ដឹងថាមាន promotion អីឬក៏លក់តម្លៃពេញជូនបងបងទេអញ្ចឹងមានតែរងចាំទៅដល់ថ្ងៃអាទិត្យបើណាបងបងទាំងអស់គ្នាតោះអញ្ចឹងអឺការ live របស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងចឹងសម្រាប់បងប្អូនដែលគាត់ comment អឺ comment អត់តន់ទេរងចាំឱកាសក្រោយទៀតណាអរគុណច្រើនបងបង bye bye.